ដែលយើងគ្រប់ព្រះអង្គគ្រប់គ្នាទាំងអស់ក៏បីគិតពិចារណាថាព្រះអង្គមិនមែនជាមនុស្សកំសត់ទេប៉ុន្តែព្រះអង្គជាមនុស្សដែលដោះស្រាយនៅបញ្ហាជាអ្នកដោះស្រាយបញ្ហាព្រះអង្គឃើញថាការជាមនុស្សវាមានការចាស់ឈឺស្លាប់វល់ក្នុងវិវដ្ដសង្សារមិនចេះចប់មិនមានទីបំផុតអញ្ចឹងព្រះអង្គឲ្យរកព្រះអង្គចង់ព្រះអង្គត្រង់ចង់រកឃើញនៅទីបំផុតនៃវិវដ្ដសង្សារហ្នឹងគឺព្រះអង្គត្រូវតែមានការលះបង់មានការហ៊ានលះបង់ទៅព្រះអង្គឃើញផ្លូវចេញចាកអំពីវិវដ្ដសង្សារត្រង់កន្លែងនេះវាមិនខុសពីអ្វីដែលយើងឥឡូវអាត្មាឧទាហរណ៍ថាយើងនៅឯស្រុកកំណើតហើយនៅស្រុកកំណើតហ្នឹងនិយាយអំពីយើងជាពលរដ្ឋអង្គការគេហើយនៅស្រុកកំណើតហ្នឹងយើងរស់ស៊ីអ្វីក៏វាចំណេញដែរតែវាចំណេញតិចតួចมันអាចនឹងត្រោត្រង់នឹងការបងលុយអង្គការគេបាននោះទេអញ្ចឹងមានតែយើងដាច់ចិត្តទៅរកលុយពីខាងក្រៅដើម្បីយកមកបងលុយឲ្យធនាគារឲ្យអង្គការវាមកខុសពីអ្វីដែលយើងទាំងអស់គ្នាខំប្រឹងប្រែងរកទ្រព្យសម្បត្តិដើម្បីបងលុយអង្គការនោះទេអញ្ចឹងយើងដឹងថាប្រសិនបើយើងនៅតែផ្ទះយើងអត់មានប្រាក់ចំណូលឬក៏ប្រាក់ចំណូលតិចมันអាចនឹងបងលុយមកអាចនឹងផ្គត់ផ្គង់ឲ្យគ្រួសារផងបងលុយឲ្យអង្គការផងយើងនៅតែក្នុងផ្ទះឬក៏នៅតែស្រុកកំណើតគឺมันអាចនឹងប្រព្រឹត្តទៅរួចនោះទេបងលុយអង្គការផងគ្រប់គងឲ្យគ្រួសារផងដូច្នេះហើយត្រូវតែមានការសម្រេចចិត្តដ៏ខ្ពស់ហើយមានការលះបង់ចេញពីគ្រួសារដើម្បីអីដើម្បីទៅរកការងារធ្វើនៅរាជធានីឬក៏នៅស្រុកគេដូចអ្នកខ្លះអីលះបង់ការធ្វើការនៅស្រុកខ្មែរតែធ្វើការនៅកូរ៉េនៅបារាំងឬក៏នៅអូស្ត្រាលីអីជាដើមនៅហើយដែលយើងមានការលះបង់នោះដោយសារអីបានជាយើងលះបង់ដោយសារតែយើងឃើញប្រភពនៃបញ្ហាហើយយើងជួបនៅបញ្ហាប្រសិនបើយើងមិនមានប្រភពនៃបញ្ហាទេប្រសិនបើយើងអត់មានការជួបនៅបញ្ហាទេយើងអត់ខំប្រឹងប្រែងទេអញ្ចឹងបញ្ហានឹងឯងទៅធ្វើឲ្យយើងមានការប្រឹងប្រែងដូច្នេះយើងកំណំគ្នាស្អប់បញ្ហាដោយសារតែមានបញ្ហានឹងឯងទៅធ្វើឲ្យយើងជាមនុស្សរឹងប៉ឹងរឹងមាំដោយសារតែមានបញ្ហានឹងឯងទៅធ្វើឲ្យយើងនឹងចេះកាត់គូវែងឆ្ងាយបាទតួយ៉ាងដូចអ្នកខ្លះអីអត់មានដូចជានេះមិនមែនជាអាត្មាមិនមែនជាអ្នកដល់នៅគំនិតក្នុងការខ្ជិលលុយអង្គការអីទេគាត់ថាអ្នកខ្លះអត់មានការខ្ជិលលុយអង្គការតែខ្ជិលក៏ថាអញអត់ខ្ជិលលុយអង្គការផងអញទាំងខំធ្វើអីដឹងខំធ្វើអីដឹងខំធ្វើការធ្វើអីបើខ្លួនអញអត់ខ្ជិលលុយអង្គការផងអញ្ចឹងធ្វើឲ្យមនុស្សនោះវាខ្ជិលបុគ្គលខ្លះទៀតដឹងតែខ្លួនឯងមិនខ្ជិលលុយអង្គការប៉ុន្តែចង់ឲ្យខ្លួនឯងហ្នឹងមានការចាយវាយបានល្អឬក៏មានការចាយវាយបានហឺហាឬក៏មានបានចង់កសាងផ្ទះកសាងគ្រួសារដ៏ល្អឬចម្រើនមានសុភមង្គលតាំងចិត្តថារោស៊ីដោយមិនមានការខ្ជិលលុយអង្គការហើយរោស៊ីមានទៅក៏មានសុភមង្គលអ្នកខ្លះគេគ្នាកត់អញ្ចឹងប៉ុន្តែក្នុងប្រទេសកម្ពុជាយើង 99% ហើយដែលប្រជាជនមានការខ្ចីលុយអង្គការខ្ចីលុយធនាគារដើម្បីយកមកបំពេញជីវភាពប្រចាំថ្ងៃបាទហ្នឹងហើយដូច្នេះអ្នកខ្លះការដែលមិនទាន់ចេះខ្ចីលុយអង្គការគឺអត់ទាន់ចេះធ្វើការទេអ្នកខ្លះតោះតែខ្ចីលុយអង្គការទើបចេះធ្វើការបាទអញ្ចឹងបញ្ហាដែលយើងជួបនៅចំពោះមុខបញ្ហាទាំងអស់នោះវាបង្រៀនឲ្យយើងនឹងចេះតស៊ូព្យាយាមបាទណាដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងឲ្យយើងមានការប្រឹងប្រែងឲ្យមានការឃើញនៅប្រយោជន៍បច្ចុប្បន្ននឹងឲ្យបានច្រើនបាទ
ព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងអំពីបច្ចុប្បន្ន4យ៉ាងដូចជាប្រយោជន៍ក្នុងបច្ចុប្បន្ន4យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាម៉េចព្រះអង្គទ្រង់សម្ដែងថាទី1ឧទានសម្បទាប្រឹងប្រែងរកទ្រព្យសម្បត្តិទី2អរក្ខសម្បទាចេះថែរក្សាទ្រព្យសម្បត្តិទី3សម្យជីវិតាចិញ្ចឹមជីវិតដ៏ល្អទី4កល្យាណមិត្តាសិទ្ធិគប់មិត្តល្អប្រយោជន៍ទាំង4យ៉ាងនេះឯងធ្វើឲ្យយើងនឹងរីកចម្រើននៅក្នុងក្រុមគ្រួសាររបស់យើងនៅក្នុងសហគមន៍នៅក្នុងជីវភាពរបស់យើងញាតិញោមមួយចំនួនដែលជាអ្នករោស៊ីឬក៏មិនទាន់បានប្រឡូកក្នុងការរោស៊ីនោះទេត្រូវតែត្រៀមចិត្តត្រៀមគំនិតត្រៀមកម្លាំងណានៅពេលដែលយើងដល់ពេលវេលានឹងត្រូវបំពេញការងារទី1គឺយើងមានឧទ្ធានសម្បទាប្រឹងប្រែងទោះជាអ្នករៀនក៏ដោយអ្នកធ្វើការក៏ដោយអ្នកប្រកបអាជីវកម្មក៏ដោយទី1ត្រូវមានឧទ្ធានសម្បទាប្រឹងប្រែងរកទ្រព្យសម្បត្តិណាអលវកយៈចុទសួរព្រះសម្មាសម្ពុទ្ធចុទសួរថាបបិទ្ធព្រះអង្គដ៏ចម្រើន តើធ្វើយ៉ាងម៉េចទៅព្រះអង្គដើម្បីរកទ្រព្យសម្បត្តិបានព្រះអង្គទ្រង់សម្ដែងថាបុគ្គលប្រឹងប្រែងពោះពៀឧស្សាហ៍ព្យាយាមមិនខ្លាចនឿយហត់មិនអោយចាញ់ស្មៅបុគ្គលនោះនឹងរកទ្រព្យបានត្រង់កន្លែងនេះយើងអាចពិសោធន៍បានគ្រប់គ្នាគ្រប់អង្គទាំងអស់ត្រង់ថានៅពេលដែលយើងពោះពៀហត់នឿយយ៉ាងណាក៏ដោយក៏យើងនៅតែព្យាយាមធ្វើការងារនោះឲ្យបានល្អហើយឥតខ្ចោះបាទឲ្យបានល្អហើយឥតខ្ចោះការងារទាំងអស់នោះនឹងធ្វើឲ្យយើងណាមានទ្រព្យសម្បត្តិបាទនៅពេលដែលយើងខំធ្វើការពុះពៀច្រើនទៅយើងធ្វើការឲ្យគេក៏ដោយបើអាជីវកម្មខ្លួនឯងក៏ដោយខំប្រឹងប្រែងរកការខំប្រឹងប្រែងធ្វើការងារខំប្រឹងប្រែងរៀនសូត្រក៏ដោយឧទាហរណ៍យើងធ្វើការឲ្យគេយើងជាបុគ្គលិកគេនៅក្នុងក្រុមហ៊ុនហើយយើងមិនហ៊ានកិច្ចវេះអំពីការធ្វើការទេយើងខំប្រឹងប្រែងគេអ្នកខ្លះពេលខ្លះគេទៅតែងអីហូបដល់ម៉ោងសម្រាប់ក៏យើងនៅតែខំប្រឹងប្រែងនៅក្នុងការងារហ្នឹងយើងប្រឹងប្រែងយើងគិតថាប្រឹងប្រែងទៅទី1ដើម្បីជាបទពិសោធន៍ទី2ដើម្បីជាមេរៀនណាចាត់ទុកថាក្រុមហ៊ុនហ្នឹងគឺជាគ្រួសាររបស់យើងបុគ្គលឯណាមួយដែលគិតបែបនេះម្ចាស់ក្រុមហ៊ុនឬក៏ចៅហ្វាយនាយតែគាត់ឃើញការព្យាយាមរបស់បុគ្គលនោះគាត់នឹងមានអារម្មណ៍មួយថាបុគ្គលម្នាក់នេះខំធ្វើការដើម្បីឲ្យក្រុមហ៊ុនរីកចម្រើនដូច្នេះគាត់មើលឃើញនៅទង្វើឧស្សាហ៍ព្យាយាមរបស់យើងបែបនេះគាត់អាចនឹងដំឡើងប្រាក់ខែដំឡើងយសស័ក្តិដំឡើងបុណ្យស័ក្តិឲ្យយើងណានេះគឺអំណាចនៃការព្យាយាមអញ្ចឹងយើងមើលស្មៅស្មៅហ្នឹងទោះជាត្រូវភ្លៀងត្រូវខ្យល់ត្រូវកម្ដៅយ៉ាងណាក៏ដោយប៉ុន្តែស្មៅនៅតែស៊ូទ្រាំត្រូវគេជន់ពីលើយ៉ាងណាក៏ដោយប៉ុន្តែស្មៅនៅតែស៊ូទ្រាំព្យាយាមស៊ូទ្រាំយ៉ាងណាមិញមនុស្សយើងបើកាលណាមានការស៊ូទ្រាំទៅលើទង្វើរបស់អ្នកដតីធ្វើដាក់ខ្លួនយើងយើងស៊ូទ្រាំចុងក្រោយបុគ្គលនោះគង់តែចាញ់យើងទេចាញ់ដោយខន្តីធម៌របស់យើងតែគេចាញ់យើងដោយការព្យាយាមរបស់យើងដូច្នេះហើយគ្រប់ព្រះអង្គគ្រប់គ្នាទាំងអស់ទោះជាបុគ្គលណាក៏ដោយប្រមាថយើងយ៉ាងណាក៏ដោយបុគ្គលណាក៏ដោយណាមានការមាក់ងាយមើងងាយយើងយ៉ាងណាក៏ដោយតែយើងកុំទៅតបតយើងកុំទៅអាងវាងកុំតបតកុំថាឲ្យគេបើមានបុគ្គលណាណាចង់បៀតបៀនយើងយើងដើរចេញទៅដាក់ចេញទៅហើយយើងទៅប្រព្រឹត្តនៅការងារជាប្រយោជន៍សម្រាប់ខ្លួនយើងចាស់គុំទៅតបតយើងមើលទឹកហើយនឹងភ្លើងយើងធ្វើខ្លួនឯងជាទឹកចាស់គុំធ្វើខ្លួនជាភ្លើងយើងមើលភ្លើងកាលណាភ្លើងចូលក្នុងទឹកភ្លើងប្រកបជារររលត់ហើយបើកាលណាយើងយកទឹកទៅជះទៅក្នុងភ្លើងភ្លើងនឹងក៏ត្រូវតែររលត់យ៉ាងណាមិញដូចគ្នាបើកាលណាយើងធ្វើជាភ្លើងគេមិនអាចចូលក្បែរយើងបានទេអញ្ចឹងយើងក៏បីធ្វើជាទឹក
tu chỉ kê mẹ nghe mơ nghe tu chỉ kê chê bỏ mạng dương chẳng nào có đói có dương nơi ta chưa bục cơ rượu bay đôi chỉ tật nơi tỏ nơi ao tại sinh em á nè nơi ao tại sinh em ta lời bà sẽ mang sang phút bà ông chứ nè mì anh chứ mì ông một chanh bà ông ở bên top to nâng mì anh ngày ta bà ông nơi tại sinh em lời ba đồng mấy khăn tệ ba đồng mấy sạch chạy ba đồng mấy tiên là ba đồng mấy xây là ba đồng mấy nơi khảo mẹ ba đồng mấy ba đồng mấy tiếng đọc ba đồng mấy tiếng sam sắp bà cá một chút chung khí nước nâng tên nâng tu chìa mìa nâng chia cả lết xa mìa cả đói chia tế bậc bốt mìa cả đói chia ca mà mìa cả đói có mình ái cho một bài prasma sampot bà này đều xa tế và ông miên nơi tiên là ba đồng mấy xây là ba đồng mấy nơi cả mẹ ba đồng mấy sang chạy ba đồng mấy nâng ba đồng mấy đã tây tiết tiếng sam sắp cá cho một nè cho một đồng bày ca pia và ông chơi nhầm phí cụ mà hoàn trải xem xem đại ca chơi phí mìa nơi bây đại bọn trông riêng nâng bàn trạng đơn lúc cái này thì đối chứ này hỏi nhưng mà cái này thì mà xôn bởi chạy thả luôn bởi chắc cổ bọn ông qua bây bọc canh giúp nơi khăn tây cổ bọn ông nhịn nhôn bởi thật bảo đại sạc sợi bọc tập ạc nế qua bây bọc canh giúp nơi khăn tây thua đặc luôn ở bàn trạng rồi sẵn bà miên bộ cô nè mà nè khi để dây chụp ọ lọ lơi ở dưỡng dưỡng đa chân cho công tật tập tập dù tơ bộ cô nốt nâng chăn dưỡng đặc luôn ấy đòi khăn tây ba đồng mây rồi bỏ dưỡng khăn tây ba đồng mây rồi bỏ dưỡng cái nào thì nè chấn ở lối dương một một cành kia tha rồi bỏ dương để prasama sampotron sầm đầy à tì mũi ô tha là sam bát tiêu prang prai tì pí à ra khắc sam bát tiêu chế thay là sa tục nè à ra khắc sam bát tiêu chế thay là sa tục cứ nộp cái đại dương không prang prai đâu càng nghe thử hai không prang prai hai bát tu tu ban nơi tro sầm bát hai dương có phải thay là sa tục nữ nè tro sầm bát nó phải ban lọ công trai chắc chì công trai từ lâu ở đây đại miên phải giàu chân dương đang hai thằng ở đây nát đại miên phải giàu ở đây nát đại mình miên phải giàu dương mơ khơi cột khnia dương ai sân kết mơ dương ai bình đặt mơ dương ai cất khơi hà tung vơ nam miên phải giàu tung vơ nam miên phải giàu ở đây nam miên phải giàu ở đây nam miên phải giàu được chưa nè dương trơ tài chắc trai vì tro sầm bát đại dương năng miên đại dương năng miên công trai chắc chỉ nếu cái đại dương rô tro sầm bát ban hết dương cùng vô tro sầm bát bỏ dương nữa cây trơ cây trái từ lơ sray sra là bài no up say say no rồi còn cùng vô tro sầm bát bỏ dương từ trái vi nâng ba phần mất ở bên tới hai thằng ba phần mất cứ chỉ mất để nó ở dương lai nó không phải khổ